មន្ទីរពេទ្យគន្ធបុប្ផាទៅចំណាយថវិកាប្រមាណ140,000ដុល្លារក្នុងមួយថ្ងៃឬស្មើនឹងប្រហែល45លានដុល្លារក្នុងមួយឆ្នាំដើម្បីបន្តបេសកកម្មពិនិត្យនិងព្យាបាលកុមារកម្ពុជាដែលអត់គិតថ្លៃអញ្ចឹង ពុំមានមិញឯងថាគឺត្រូវការជំនួយពីយើងទាំងអស់គ្នាហើយយើងទាំងអស់គ្នាក៏មានប្អូនមានកូនឬក៏ក្មួយយើងក៏យើងខ្លួនឯងធ្លាប់ចូលមន្ទីរពេទ្យគន្ធបុប្ផាដែរអញ្ចឹងខ្ញុំគិតថានេះគឺជាការដឹងគុណមួយហើយការចូលគឺយើងចូលតាមលទ្ធភាពដែលអាចធ្វើទៅបានចំពោះខ្ញុំលទ្ធភាពបានជួយបាន2លានរៀលណាបាទបាទគឺលេខ2លេខ0 1 2 3 4 5 6អូខេនេះបាទអញ្ចឹងសម្រាប់បងប្អូនថវិកានេះក៏ខ្ញុំគិតថាសូមជូនបន់បងប្អូនអ្នកមើលទាំងអស់គ្នាហើយក៏សូមជូនបន់អ្នកដែលបានទិញ indicator ពីព្រោះប្រាក់ហ្នឹងក៏មានចំណែកបងប្អូនដែលបានទិញ indicator ផងដែរព្រោះខ្ញុំបានសន្យាថារាល់ការទិញ indicator គឺខ្ញុំយកប្រាក់មួយចំណែកគឺយកទៅជួយកុមារកំព្រាបាទហើយនឹងមន្ទីរពេទ្យគន្ធបុប្ផានិយាយទៅគឺសប្បុរសជនយកធ្វើបន់សង្ឃឹមអ្នកនេះពេញចិត្តនឹងការយកទៅធ្វើបន់បាទបាទអញ្ចឹងរាល់ការទិញ indicator គឺអ្នកទាំងអស់គ្នាបានបន់ដែរព្រោះខ្ញុំយកថវិកាហ្នឹងមួយចំណែកធំគឺយកទៅជួយកុមារកំព្រាហើយនឹងជួយមន្ទីរពេទ្យគន្ធបុប្ផាជារៀងរាល់ខែបាទអបងប្អូនព្យាយាមធ្វើល្អទាំងអស់គ្នាធ្វើល្អបានល្អម្សិលមិញគ្រាន់តែខ្ញុំផុសថាខ្ញុំខែហ្នឹងខ្ញុំនឹងជួយមន្ទីរពេទ្យគន្ធបុប្ផាចំនួន2លានរៀលគ្រាន់ខ្ញុំផុសអញ្ចឹងពឹបខ្ញុំយប់ឡើងខ្ញុំរកបាន1700ហើយអឺមួយទៀតម្សិលមួយថ្ងៃខ្ញុំផុសប្រាប់អ្នកនរហើយថាខ្ញុំនឹងជួយត្រេនបាទជួយត្រេនចំនួន100គីឡូទៅកុមារកំព្រាហ្នឹងហើយកុមារកំព្រាគ្នាអត់គ្នាអត់តែបានស្គាល់រសជាតិត្រេននឹងមិនទេអញ្ចឹងយើងធ្វើម៉េចឲ្យគ្នាបានស្គាល់រសជាតិបាទឲ្យដឹងរសជាតិត្រេននឹងឆ្ងាញ់ប៉ុណ្ណាអូខេអរគុណអ្នកនរគ្នាបាទ